ថ្ងៃនេះហ่าត្រូវឡើងច្រៀងនៅហាងបាយម្ដងទៀតហើយតែច្រៀងនៅហាងបាយក៏គេឲ្យលុយច្រៀងនៅផ្ទះហ่าក៏អ្នកចិត្តខាងឲ្យលុយមិនឲ្យលុយជារង្វាន់ដែលសារច្រៀងព្រោះនោះទេគឺដែលសារតែគេថ្លង់សូកលុយឲ្យឈប់ច្រៀងតែម្ដងទៅតែណែមកច្រៀងនៅហាងបាយនេះប្រាក់50ដុល្លារក្នុងមួយយប់មិនតិចទេតែខ្ញុំនៅតែមិនទាន់មានឈ្មោះល្បីល្បាញណឡើយស្រីឡៃយប់នេះមកទាន់ពេលណាតោះឡើងច្រៀងភ្លាមទៅអ្នកចាំហូបគេមិនទាន់បានហូបមួយម៉ាត់ទេព្រោះហ่าគេចាំអ្នកចម្រៀងសិនហូបផងស្ដាប់ចម្រៀងផងបានវាឆ្ងាញ់អោះច្រឡំមាត់បានពួកគាត់នឹងឆ្ងាញ់ចាចាខ្ញុំមកហើយកំពូលតារាចម្រៀងល្បីដែលគ្មានអ្នកស្គាល់មកដល់ហើយថ្ងៃនេះហ่าអត់សូវមានភ្ញៀវអញ្ចឹងច្រៀងមិនបាច់ដាក់មេក្រូទេដឹងចាឯងកុំឲ្យអស់ភ្លើងច្រើនមានភ្ញៀវឬក៏អត់ភ្ញៀវក៏ចេះតែច្រៀងទៅអូនហើយកុំខ្វល់កាលណាអូនច្រៀងយូរយូរទៅភ្ញៀវប្រកាសជាមកហូបច្រើនទៅច្រើនទៅមិនខានព្រោះគេស្មានតែស្មូតបនសពអូខ្យល់ធ្ងន់រងុំយីនាងនេះមានទេពកោសលណាមានតែមួយលើលោកពិសេសមានភាពជឿជាក់ថាខ្លួននាងច្រៀងពីរោះទោះបីជាសម្លេងដូចកមួនត្រូវថ្ងៃក៏ដល់ត្រូវទឹកក៏ដោយខ្ញុំត្រូវតែលួងលោមនាងមកហាងខ្ញុំឲ្យបានសួស្ដីស្រីឡៃខ្ញុំឈ្មោះស្រីហួយតើអូនចង់ខ្លាយជាតារាធំតំណំខ្ពស់ហេតារាធំតំណំខ្ពស់ប៉ិនម៉ែណៃបងស្រីតើខ្ញុំត្រូវលោតពីអាគារខ្ពស់ខ្ពស់មែនទេអត់ទេអូនខ្ញុំចង់ឲ្យអូនឯងមកច្រៀងនៅហាងខ្ញុំខ្ញុំឲ្យ70ដុល្លារក្នុងមួយយប់70ដុល្លារវ៉ាវនោះអាចទិញមីកញ្ចប់បាន70កញ្ចប់ដែរអីនេះតែនៅនេះបានតែមួយយប់50ដុល្លារហ្នឹងនៅនោះបាន70អើត្រូវហើយគិតទៅចេះគិតប្រៀបធៀបដូចក្មេងថ្នាក់ទី3ដែរតើមិនអន់ទេឥឡូវឈប់ច្រៀងនៅហាងនោះទៅហើយចាប់ផ្ដើមច្រៀងនៅហាងបងវិញតើអូនព្រមទេព្រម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 តែសូមឲ្យខ្ញុំលាចាយម្ចាស់ហាងសិនខ្ញុំខ្លាចតែច្រៀងនៅឆាកថ្មីអត់លាឆាកចាស់អ្នកតាកាច់ណាបងតែអូនអូនឯងមើលហាងគាត់មនុស្សចូលឲ្យពេញពេញហាងរាល់ថ្ងៃគាត់ចំណេញប៉ុណ្ណាមួយថ្ងៃមួយថ្ងៃហ៎ប្រាក់50ដុល្លារគាត់ជួលអូនឯងមកហ្នឹងគ្រាន់តែជាប្រាក់កតុយចំណេញគាត់បន្តិចហ្នឹងគាត់ខ្សែលើអូនឯងយូរហើយអត់ភ្ញាក់ខ្លួនទៀតណែមនុស្សចូលហូបពេញពេញហាងរាល់ថ្ងៃគឺដោយសារតែសមត្ថភាពអូនឯងច្រៀងតើតាមពិតបញ្ញៃអយុធធរគាត់ត្រូវចែកលុយចំណាយទាំងអស់ពាក់កណ្ដាលឲ្យអូនឯងមិនប៉ុណ្ណឹងទេហើយបងឲ្យ70ដុល្លារនេះដោយសារតែហាងបងទៅបើកមិនទាន់សូវមានភ្ញៀវពេលមានភ្ញៀវច្រើនដូចហាងនេះបងនឹងឲ្យច្រើនទៅច្រើនទៅមិនដូចហាងនេះទេប្រាក់ចំណូលងាប់ជ្រៀងយូរខែថ្ងៃហើយនៅតែ50ដុល្លារតដែលបើអូនមានខួរចេះគិតចេះឈឺចាប់អូនប្រកាសជាយល់មែនតើក្តៅក្រហាយណាស់គិតទៅខ្ញុំល្ងងមករាប់ខែតើតាពេលនេះបងស្រីឯងមកដាស់វិញ្ញាណខ្ញុំភ្ញាក់ឲ្យព្រឺតពីភាពល្ងងខ្លៅបានដឹងថាខ្ញុំនេះពីមុនមកវាភ្លើកម្រិតណាតាតាតាកុំគិតសិនណាទៅមិនលាសុំបីតែមួយម៉ាត់ទេចេះចេះអីនោះស្រីឡៃតាណាបាត់ហើយមនុស្សនៅស្ដាប់ពេញហាងនាងទៅណាអត់ប្រាប់សោះអញ្ចឹងឬក៏នាងជាប់ក្បាលក្នុងប្រគុនទៀតហើយទៅដឹងខ្ញុំមកឃើញនាងរត់តាមស្ត្រីចម្លែកម្នាក់មិញនេះប្រហែលជាគេយកនាងទៅដាក់ក្នុងសួនសត្វតាំងពីពោះបាត់ទៅហើយមើលទៅអីគេទៅមិនលាមួយម៉ាត់អញ្ចឹងហើយមូលហេតុអីបានជានាងឈប់ពីហាងនេះបើរាល់ដងនាងពេញចិត្តនឹងធ្វើការនៅទីនេះសឹងអីហើយហ្នឹងប្រាក់ចំណូលច្រើនជាងគេហើយបើក៏មិនដាយយឺទេច្រៀងចប់បានលុយច្រៀងចប់បានលុយអើយគិតទៅមនុស្សនាងឡៃនេះគ្មានកំណើតមែន
មិនអីទេឲ្យនាងទៅចុះបើរងរឿងខ្ពងខ្ពស់ជាងហាងខ្ញុំក៏ជួយអយ៉ាងណានាងមានបတ်ពិសោធន៍កន្លងមកដីសារហាងយើងនេះដែរណ៎ហើយកុំឈឺចិត្តស្អិតទ្រូងអីច្រើនតែលេង Wi-Fi មើល TikTok មើលរឿងភាអីបន្តទៅព្រោះថាតាំងពីប្រើមាត់ហ្វូន Fiber Optic មកល្បឿនលឿននោះលឿនមើលអីក៏មិនដាច់ចេះទេដើរលឿនជាងមុន3ដងតែតម្លៃនៅដដែលចាប់ពី15ដុល្លារក្នុងមួយខែបានឡើង50 MB per second រកអាណាបានមានតែមាត់ហ្វូន Wi-Fi ទេបន្ថែមល្បឿនហើយរក្សាតម្លៃនៅដដែលនោះភ្ជាប់ថ្ងៃនេះភ្លាមទៅ3ថ្ងៃក្រោយមកសៃឡៃខ្ញុំសុំតោយើងត្រូវបတ်ហាងហើយហើយត្រូវបញ្ញាប់រត់ឲ្យទាន់បើមិនអញ្ចឹងទេគេមករឹបអូសអូសទាំងកយើងទាំងអស់គ្នាឥឡូវហើយខ្ញុំលក់បាយក្នុងតម្លៃមួយឆ្អែត1000រៀលហើយតែចង់ឈ្នះគេពេកឯងមើលតែនៅតែមិនអាចប្រកួតប្រជែងបានឥឡូវអាលាយដូចអំបិលត្រូវថ្ងៃក៏មួនត្រូវទឹកចុះប្រាក់ខែខ្ញុំខំច្រៀង3ថ្ងៃមកនេះហ៎មិនទាន់បានអី100ផងចង់គិតឲ្យខ្ញុំប្រហែលដែរប្រាក់ទាំងអស់ត្រូវចំណាយទៅលើការជួសជុលមង្គុនអស់ហើយអតិថិជនហូបហើយចេះតរៀកបានជាស្ទះប្រគុណឥឡូវបើនាងមិនសុខចិត្តចាញ់ទៅទាំងខ្លួនតទេទៅណែឬក៏នៅច្រៀងតែឯងនៅនឹងក៏ខ្ញុំមិនថាអីដែរខ្ញុំរត់សណៃហើយយល់ហើយខ្ញុំទៅហាងចាស់វិញក៏បានដែរ50តដែលក៏ព្រមដែរប្រសើរជាងអត់វិញ Hello ចាណាសំណប់ចិត្តខ្ញុំត្រឡប់មកវិញហើយធ្វើជប់លៀងទទួលខ្ញុំពេលណាដែរចាសេឡៃមនុស្សឬក៏ខ្មោចនឹងទៅណាមកណាអត់ផ្ដាល់ដំណឹងមុនមកមិនហៅទៅមិនលាស្មានតែមរណភាពបាត់ទៅហើយតាហើយមករកអីដែរអូនអូនផ្លេចស្បែកជើងម៉ែណែបងឲ្យឆ្កែស៊ីអស់ហើយអញ្ជើញទៅវិញទៅអូនអត់ទេចាខ្ញុំសាកទៅធ្វើការនៅហាងថ្មីតែហាងនោះហ่ะប្រគុនខូចរហូតខ្ញុំពិបាកចូលដប់ស្មៅពេកក៏សម្រេចចិត្តត្រឡប់មកហាងចាស់នេះវិញទៅអបអរសាទរផងណាបងស្រីដែលខ្ញុំសម្រេចចិត្តវិលត្រឡប់មកវិញបែបនេះហ៎អេអូសេឡាយអូនណាពិតជាប្រកាយកំ pl ែងណាទៅបាត់3ថ្ងៃមកវិញចាស់កំ pl ែងទៀតតែសោកស្ដាយផងណាហាងបងបានរើសអ្នកចម្រៀងថ្មីហើយហើយបងក៏អត់មានជាពាក់អីអូនដែរប្រាក់ឈ្នួលមួយថ្ងៃបើកមួយថ្ងៃបើកគ្រប់ចំនួនអស់ហើយអត់មានខ្វះមួយរៀលទេមនុស្សគ្មានទំនួលខុសត្រូវទៅមិនលាគ្មានគុណធម៌ឲ្យលុយទិញបានដូចជាប្អូននេះតែដល់ណាក៏គ្មានអ្នកយកទៀតដែរបងកត់ឈ្មោះប្អូនឯងមួយទុកក្នុងបញ្ជីខ្មៅហើយបើថ្ងៃមុខទៅគ្មានអ្នកចម្រៀងម្នាក់សោះលើលោកនេះក៏បងមិនច្រឡំជួលប្អូនឯងមកទៀតដែរមនុស្សដែលគេអាចយកលុយអស់ចេញបានថ្ងៃមុខមិនខានបកក្រោយមិនកើតតើអ្នកជួបរឿងបែបនេះបែបនេះញឹកញាប់មែនទេតបញ្ចប់បញ្ហានេះជាមួយមាត់ហ្វូន Fiber Optic ឥឡូវនេះលោកអ្នកអាចទទួលបានកញ្ចប់អ៊ីនធឺណិតជាមួយល្បឿនលឿនជាងមុន3ដងហើយតម្លៃនៅដដែលចាប់ពីតម្លៃ15ដុល្លារក្នុងមួយខែលោកអ្នកនឹងទទួលបាន50 Megabit ជ្រើសរើសកញ្ចប់ដែលស័ក្តិសមនឹងតម្រូវការរបស់លោកអ្នករីករាយជាមួយនឹងអ៊ីនធឺណិតល្បឿនលឿនជាងមុន3ដងជាប់ឥឡូវនេះមាត់ហ្វូន Wi-Fi ល្បឿនលឿនជាងមុន3ដងតម្លៃនៅដដែល